ានោះលប់លប់ឃើញវៃមួយថៃម្ដងអត់លើទាំងអាអាណាក៏ហើយនេះអានេះជារាវៃជួមួយមួយតែបាទអាមុនអាមួយដែរស្អីដែរមុខខោដែរឃើញតែវៃនោះទៅស៊ីតឹងណាគូណាប់ដួលបានបំបំលេខតែមួយបានបានអាបន្ទុកមុនបងនេះខ្ញុំបើថាអត់យកទៅរួចទេណាតិចអន្តរាមអានោះវៃតិចពីទី3អានោះមើលអំណាតែវៃដាក់មុំមុំអត់ធិរធារាខឹងវ៉ាត់បានឌឺទេហើយដោយសារនោះកិច្ចបើធិរធារាវៃដូចនេះនេះអេសលីទេអន្តេលើតែគីទេទីអាយយេថ្ងៃដឹកយាយយេថ្ងៃនេះណាពីមួយនោះសរងខ្ញុំចាស់ទុំហ្នឹងឡើងលើឡានព្រោះពីប្រាក់ខ្ញុំខាងនេះគឺណាធំវុបមកអីយ៉ាមកជិះខ្លួនវាអត់ខំទេវាអត់ទីវាទីគុនទៅវាពេញតែមានអពលមានចុកព្រុថាឆាលីអញខ្ញុំបានទីនេះនេះខ្លាំងណាស់ប៉ះសំងលីគេចាក់ខ្លាំងទៅបេញឹងធ្លាកលៀកគេសាទទៀតថាហាបានតែមើលដានឯនោះបាត់នេះអេបាត់ទៅយ៉ាងថាលីយ៉ាងមួយណាទៅយេជេជូនមានត្រាមកអត់នេះវាស្គាល់មានត្រាបែកគួនណានោះបើតាជូនមានត្រាមកហើយតែមកI'm not going to do that.